OK បាទជំរាបសួរបាទខ្ញុំបាទ DJ កាកាហើយនៅក្នុងរឿងភូមិគ្រឹះម្លិះនេះគឺខ្ញុំដើរតួនាយមួយ គ្រឹះម្លិះ វិញស្គាល់ភូមិគ្រឹះម្លិះទេ អើខ្ញុំខ្លាចហើយខ្ញុំខ្លាចហើយខ្ញុំលែងហ៊ានទៅហើយខ្ញុំ អញ្ចឹងបាទជាមួយនឹងសាច់រឿងនេះគឺល្អសម្រាប់បងប្អូនដែលទស្សនាក្នុងសាច់រឿងថ្មីនេះដែលមានខ្ញុំសម្ដែងក៏ដូចជាតួតួយើងបាទមានបងចម្រុងបងស្បិនគ្រូទឿ ពួកក្មួយខ្លាចខ្មោចទេនៅទីនេះអត់មានខ្មោចមួយទេ អីបាទថាខ្លាចខ្មោចខ្លាចឬចំពោះទីតាំងបងប្អូនគឺទីតាំងនិយាយទៅគ្រាន់តែមិនថាពេលយប់ទេតែពេលថ្ងៃក៏ខ្លាចដែរទីតាំងនោះសូមចូលរួមទស្សនារឿងភូមិគ្រឹះម្លិះនេះទាំងអស់គ្នាជាសាច់រឿងបែបថ្មីក៏ដូចជាបាទទំព័រថ្មីជាមួយនឹងក្រុមរបស់ពួកខ្ញុំដែលបាន up team គ្នានៅក្នុងរឿងនេះមកដែរ ឥឡូវពូឯងហ៎នាំគ្នាទៅ scouting មើលសិនតោះ អីគេហ្នឹង scouting ហ្នឹងអ៊ំ គេលិនគេសោកអីនោះស្អី លោកខិន មិនមែនលោកខិនសេអីទេអាកំណត់ទីតាំងកំណត់ទីតាំង អាហ្នឹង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  អញ្ចឹងអ៊ំមើលតាមវែវណែវ